Prayuk, I will start learning Korean. How young prayuk, I will start to learn Korean. Mean like the clear. To buy chimui, start learning. I prayuk with it to say chimui and start to learn. ខ្ញុំមានន័យថាខ្ញុំនឹងចាប់ផ្ដើមរៀនភាសាកូរ៉េដូចគ្នាប៉ុន្តែចំពោះប្រយោគដែលនិយាយថា I will stop drinking coffee មិនដូចគ្នាជាមួយនឹងប្រយោគ I will stop to drink coffee នេះដែលប្រយោគនិយាយថា I will stop drinking coffee មានន័យថាយើងឈប់ញ៉ាំកាហ្វេញ៉ាំកាហ្វេអត់បានចូលពោះយើងទេ But that person may indicate, I will stop to drink coffee. Minita, Knum, Nun Chup, Dam Bay, Nyam Cafe. Looking at night, you win and play you, and Minita, I will try drinking coffee. Minita, Knum, Sat La Bong, Nyam Cafe. Copy, I will try to drink coffee. Minita, Knum, នឹង ព្យាយាម ញ៉ាំ កាហ្វេ ជាង មួយ សាក បង មួយ ជា ការ ព្យាយាម បើសិន ម្នាក់ អ្នក គ្នា ចង់ ច្បាស់ អំពី ការ ប្រើ verb ជាមួយ នឹង ing ឬ ក៏ ប្រើ verb ជាមួយ នឹង to infinitive អ្នក នរ គ្នា អាច try learning unit 52 to unit 54 យ៉ាង នេះ អាច សាក បង រៀន unit 52 ដល់ unit 54 នៃ សៀវភៅ grammar in use ពលនេះគឺជាសិភើមួយក្បាលដែលមិនត្រឹមតែបង្រៀនអ្នកនរគ្នាពីវិជ្ជាកោវិសាមនេះទេប៉ុន្តែថានឹងបង្រៀនអ្នកនរគ្នាអំពីការប្រើប្រាស់ពាក្យនៅក្នុងប្រយោគនៃវិសាមលេចេះទាំងពាក្យប្រយោគនិងវិជ្ជាកោវិសាមលេក្នុងសិភើមួយក្បាលនេះឬក៏អ្នកនរគ្នាអាចចុះឈ្មោះរៀនវគ្គសិក្សានេះតាមនោះតម្លៃទាំងភាសាប្រងណាបាននឹងសិភើរៀនមិនចេះមិនចប់មានអេបសិសាមានវីដេអូរៀនមានលំហាត់សម្រាប់អនុវត្តបាទសូមអរគុណជួបគ្នានៅវីដេអូក
ឬក៏ App Store តែកម្មវិធីសិក្សារបស់យើងមានទាំងវីដេអូបញ្យល់មេរៀននិងលំហាត់បាទសួស្ដីអ្នកនរគ្នាក្នុងថ្ងៃនេះយើងនឹងមកសិក្សាអំពី Present Simple អត្ថបទសិក្សាអមជាមួយនឹងអត្ថសម្លេងនៃប្រយោគសំខាន់សំខាន់ She is driving to work លំហាត់អត្ថបទនឹងការធ្វើតេស្តប្រឡងដែលអ្នកអាចចុចលើប៊ូតុង Submit ដើម្បីទទួលបានកំណែលំហាត់ភ្លាមភ្លាមនេះជាវគ្គសិក្សាបែបអនុវត្តដែលនឹងជួយអ្នកឲ្យចេះ3ក្នុងមួយវគ្គចេះច្បាស់ទាំងពាក្យប្រយោគនិងវេយ្យាករណ៍ភាសាអង់គ្លេសក្រោយការចុះឈ្មោះអ្នកនរគ្នានឹងទទួលបានសៀវភៅពុម្ព English Grammar and Use ដែលឥតគិតថ្លៃដែលសៀវភៅពុម្ពនេះបោះពុម្ព Color ទំហំក្រដាស់ A4 ងាយស្រួលអានងាយស្រួលអនុវត្តលំហាត់វគ្គសិក្សានេះស័ក្តិសមបំផុតសម្រាប់សិស្សវិទ្យាល័យនិស្សិតនិងបុគ្គលិកការងារគ្រប់ស្ថាប័នដើម្បីពង្រឹងសមត្ថភាពភាសាអង់គ្លេសក្នុងការទំនាក់ទំនងក៏ដូចជាការប្រឡងនានាវគ្គសិក្សា English Grammar and Use នឹងជួយអ្នកឲ្យចេះច្បាស់ពាក្យប្រយោគនិងវេយ្យាករណ៍ភាសាអង់គ្លេសតាមរយៈការសិក្សាបែបអនុវត្តក្នុងតម្លៃត្រឹមតែ $45តែប៉ុណ្ណោះមួយចេះមួយចប់ចុះឈ្មោះលើនេះដើម្បីទទួលបានសិភពុំនិងអត្ថសម្លេងរាប់ពាន់ប្រយោគសំខាន់ៗស្របតាមគោលការណ៍វេយ្យាករណ៍សូមខមមិនក្រោមសូមអរគុណ